ឥឡូវនេះខាងក្រុមហ៊ុន Facebook បានទម្លាក់មុខងារមួយគឺល្អហើយសុវត្ថិភាពខ្ពស់ខ្លាំងមែនទែនដោយគ្រាន់តែបងប្អូនថត selfie ជាមួយនឹងមុខខ្លួនឯងសោះការពារនៅពេលដែលបងប្អូនភ្លេច password ក៏បងប្អូនអាចទាញឬក៏យក account ហ្នឹងដែលបងប្អូនភ្លេចត្រឡប់មកវិញបានដែរអញ្ចឹងបងប្អូនត្រូវតែតឡើងកម្មវិធីហ្នឹងឬក៏បើកមុខងារនេះទុកការពារឬក៏ថ្ងៃក្រោយបងប្អូនភ្លេច password បងប្អូននឹងអាចយក account ដែលបងប្អូនកំពុងតែលេងរាល់ថ្ងៃហ្នឹងត្រឡប់មកវិញតោះឥឡូវទៅបើកមុខងារហ្នឹងទាំងអស់គ្នាជាដំបូងបងប្អូនចូលទៅកាន់ account Facebook បន្ទាប់មកយើងចូលទៅ profile រួចហើយកន្លែងហ្នឹងណាបន្ទាប់ហើយយើងចុចអាកន្លែង trace 3បងប្អូនទៅរកពី setting and privacy ឬក៏រូបសញ្ញាកងចាក់ចុចចូលកន្លែងហ្នឹងយើងនឹងចុច setting មួយតង់ទៀតរួចហើយអាខាងលើគេបងអស់បងប្អូនចូលកន្លែង account center រួចហើយយើងចូលកន្លែង password and securityបន្ទាប់មកនេះបងប្អូនទៅ select លើពាក្យ verify caption selfie កន្លែងខ្ញុំចុចហ្នឹងណាចាបន្ទាប់មកយើងនឹងឃើញឈ្មោះ account Facebook របស់យើងចុចចូលមករួចហើយយើងឃើញទម្រង់បែបនេះបងប្អូនចារួចហើយយើងចុច next ទៀតមករងចាំបន្តិចកន្លែងនេះគឺយើងត្រូវតែទាមទារកូដជាមួយនឹង WhatsApp ចាយើង download អា WhatsApp នឹងមួយមកចាហើយយើងចុចលេខកូដនឹងមកហើយយើងចុចពាក្យ continue យើងចុចបន្តទៀតចំណុចពណ៌ខៀវហ្នឹងណាចាបន្ទាប់មកវានឹងឲ្យយើងថតផ្ទៃមុខរបស់យើងចាប់ផ្ដើម start មកយើងត្រូវតមុខរបស់យើងគឺត្រូវតអត់មានពាក់ម៉ាស់ពាក់វ៉ែនតាអីទាំងអស់ចាយើងអឡូមកបងប្អូននេះឥឡូវយើងចាប់ផ្ដើមថតផ្ទៃមុខរបស់យើងចារងចាំបន្តិចវាកំពុងតែ upload រូបយើងចូលអ៊ីនធឺណិតតែខ្ញុំរៀង slow បន្តិចបងប្អូនចាបន្ទាប់មកយើងចុចdone មកគឺរួចរាល់ហើយបងប្អូនចាអញ្ចឹងកម្មវិធីនេះគឺយើងបានដំឡើងឬក៏ save ទុកនៅក្នុង account Facebook